មជ្ឈមណ្ឌលបច្ចេកវិទ្យាហិរញ្ញវត្ថុបានចាប់ផ្ដើមប្រមូលធាតុជលពីភាគីពាក់ព័ន្ធសម្រាប់រៀបចំសេចក្តីព្រាងយុទ្ធសាស្ត្របញ្ញាសិប្បនិម្មិតនៅក្នុងវិស័យហិរញ្ញវត្ថុមិនមែនធនាគារឲ្យមានលក្ខណៈពេញលេញនិងគ្រប់ជ្រុងជ្រោយដើម្បីទាញយកអត្ថប្រយោជន៍ពីបញ្ញាសិប្បនិម្មិតឲ្យបានជាអតិបរមាក្នុងសិក្ខាសាលាប្រមូលធាតុជលស្តីពីបញ្ញាសិប្បនិម្មិតនៅក្នុងវិស័យហិរញ្ញវត្ថុនាព្រឹកថ្ងៃទី21ខែមករាឆ្នាំ2026ឯកឧត្តមសូសុភាប្រធានមជ្ឈមណ្ឌលបច្ចេកវិទ្យាហិរញ្ញវត្ថុនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារអសហ លើកឡើងថារាជរដ្ឋាភិបាលបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ក្នុងនោះបច្ចេកវិទ្យាជាពិសេសបច្ចេកវិទ្យា Digital រួមមានបញ្ញាសិប្បនិម្មិតត្រូវបានកំណត់យកជាអាទិភាពគន្លឹះទី5សម្រាប់ឆ្លើយតបទៅនឹងបដិវត្តឧស្សាហកម្មទី4និងបរិវត្តកម្ម Digital នៃសេដ្ឋកិច្ចនិងសង្គមកម្ពុជាព្រមទាំងតម្រូវការក្នុងការលើកកម្ពស់ផលិតភាពសេដ្ឋកិច្ចដែលជាគ្រឹះនិងជាមធ្យោបាយដ៏សំខាន់នៃការសម្រេចបានចក្ខុវិស័យកម្ពុជាឆ្នាំ2050ឯកឧត្តមបន្តថារាជរដ្ឋាភិបាលបានផ្ដោតជាសំខាន់នៅអាទិភាពបច្ចេកវិទ្យា Digital នៅក្នុងបញ្ចកោណទី5និងបានចាត់ទុកអាទិភាពនេះជាកាតាលីករថ្មីដ៏មានសារៈសំខាន់ដែលមានសក្តានុពលភាពនិងកាលានុវត្តភាពនៅក្នុងការអនុវត្តជំរុញកំណើនផលិតភាពសេដ្ឋកិច្ចនិងសង្គមក៏ដូចជាប្រសិទ្ធភាពនៃការងាររដ្ឋបាលទាក់ទងទៅនឹងព្រឹត្តិការណ៍នេះដែរលោកបណ្ឌិតសំផៃអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារបានគូបញ្ជាក់នៅចំណុចគន្លឹះមួយចំនួនដូចជាការចាប់យកបញ្ញាសិប្បនិម្មិតត្រូវរួមវិភាគទានឲ្យសម្រេចបាននូវការអភិវឌ្ឍប្រព័ន្ធអេកូឡូស៊ីបច្ចេកវិទ្យាហិរញ្ញវត្ថុនិងប្រព័ន្ធអេកូឡូស៊ីបរិវត្តកម្ម Digital រស់រវើកដើម្បីឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងនិងតម្រូវការជាយុទ្ធសាស្ត្ររបស់អសហ ស្របតាមបទពិសោធន៍ឧត្តមមានវត្តនិងនិន្នាការជាតិនិងអន្តរជាតិការទាញយកអត្ថប្រយោជន៍ពីការចាប់យកបញ្ញាសិប្បនិម្មិតឲ្យបានជាអតិបរមាទាមទារឲ្យគ្រប់ទិសអង្គសង្គមចូលរួមសហការឲ្យបានពេញលេញការចាប់យកបញ្ញាសិប្បនិម្មិតមានអន្តរសកម្មជាមួយនឹងការចាប់យកអត្ថប្រយោជន៍ពីទ្រព្យយុទ្ធសាស្ត្រទិន្នន័យដែលជាបរិយាលក្ខណ្ឌតម្រូវនៅក្នុងការដ្ឋាននៃការអភិវឌ្ឍប្រព័ន្ធអេកូឡូស៊ីទិន្នន័យនៃអសហ ការបន្តពង្រឹងកិច្ចសហការនិងកិច្ចសហប្រតិបត្តិការផ្ទៃក្នុងអសហរវាងអសហនិងអង្គភាពក្រមអាវ៉ាតក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងអង្គភាពឬស្ថាប័នស្ថិតនៅក្រោមអាណាព្យាបាលរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏ដូចជាក្រសួងស្ថាប័នវិស័យឯកជននិងដៃគូអភិវឌ្ឍមានសារៈសំខាន់នៅក្នុងការជំរុញការអភិវឌ្ឍប្រព័ន្ធអេកូឡូស៊ីបញ្ញាសិប្បនិម្មិតដើម្បីបបផហេតុការអភិវឌ្ឍនិងអ្នកវិនិយោគបច្ចេកវិទ្យាហិរញ្ញវត្ថុនិងការធ្វើបរិវត្តកម្ម Digital សម្ដៅរួមចំណែកឲ្យសម្រេចចក្ខុវិស័យនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គម Digital កម្ពុជាដោយរស់រវើកនៅឆ្នាំ2035